ជំរាបសួរប្រិយមិត្តអ្នកតាមដានជាមួយនឹងតម្រុយឆ្នោតអវងពី Channel តម្រុយឆ្នោតអវងសូមស្វាគមន៍ប្រិយមិត្តសម្រាប់តម្រុយថ្ងៃថ្មីថ្ងៃនេះ admin មកមកពំនាំជាមួយនឹងតម្រុយសម្រាប់បាទថ្ងៃថ្មីគឺថ្ងៃទី21ប្រិយមិត្តគឺថ្ងៃទី21ខែ5ឆ្នាំ2026អញ្ចឹងប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែចូលមើលវីដេអូនេះហើយប្រិយមិត្តទាំងអស់គ្នាចង់បានតម្រុយឆ្នោតយួនច្បាស់ច្បាស់ជារៀងរាល់ថ្ងៃប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចបាទពាក្យថា Subscribe និងបើករូបសញ្ញាកណ្ដឹងដើម្បីទទួលបានរាល់វីដេអូថ្មីថ្មីក៏ដូចជាតម្រុយល្អល្អពី Channel ខ្ញុំបាទតម្រុយឆ្នោតអវងខ្ញុំបាទនឹងខិតខំរិះរកក៏ដូចជាគុណគូប្រាប់យកតម្រុយល្អល្អមកប្រាប់ប្រិយមិត្តទាំងអស់គ្នាជារៀងរាល់ថ្ងៃអញ្ចឹងសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នាបាទបានត្រៀមប៊ិចក៏ដូចជាសភៅសម្រាប់កត់ជាមួយតម្រុយសម្រាប់បាទថ្ងៃស្អែករួចរាល់ហើយប្រិយមិត្តទាំងអស់គ្នាដែលគាត់បាទហើយអត់មានដឹងថាយប់មិញអត់បានអាសពអីឬយល់សពអីអញ្ចឹងណាហើយប្រិយមិត្តទាំងអស់គ្នាចង់បានតម្រុយបាទច្បាស់ច្បាស់ក៏ដូចជាល្អល្អពី Channel ខ្ញុំបាទបាទតម្រុយហើយតម្រុយឆ្នោតអវងប្រិយមិត្តទាំងអស់គ្នាប្រិយមិត្តទាំងអស់គ្នាអាចជួយចុច Subscribe បានតោះឥឡូវកុំឲ្យខាតពេលយូរយើងមកចូលមកហាតម្រុយសម្រាប់មួយថ្ងៃស្អែកទាំងអស់គ្នាហើយតម្រុយនេះគឺសម្រាប់ថ្ងៃទី21ប្រិយមិត្តទាំងអស់គ្នាអាចយកទៅលេងបានទាំងម៉ោង4:30នាទីល្ងាចនិងម៉ោង6:30នាទីយប់បាទគឺមានបាទសម្រាប់អាពីរលេខបាទគឺយើងមានបាទ22បាទ96 74និង62បាទគឺយើងមានហាមសាទៀតបាទគឺយើងមាន22 96 74និង66ហើយសម្រាប់បាលេខអូខ្ទង់យើងវិញគឺយើងមានបាទអូខ្ទង់30មកប្រិមិត្តគឺអូខ្ទង់30និងអូខ្ទង់10ហើយសម្រាប់លេខពិសេសបាទគឺយើងមានខ្ទង់40ប្រិមិត្តទាំងអស់គ្នាអាចយកទៅលេងបានហើយបងប្អូនទាំងអស់គ្នាចង់យកទៅលេងម៉ោង4:30នាទីល្ងាចក៏បានក៏ដូចជាម៉ោង6:30នាទីយប់ក៏បានហើយប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច like ក៏ដូចជា Subscribe ដើម្បីទទួលបានតម្រុយល្អល្អជារៀងរាល់ថ្ងៃពី Channel ខ្ញុំបាទតម្រុយអាវងប្រាប់ឆ្នោតជូនអញ្ចឹងតោះយើងនឹងងាកមើលជាមួយនឹងអាបីលេខយើងវិញសម្រាប់អាបីលេខថ្ងៃស្អែកបាទគឺយើងមានបាទគឺ381ប្រិយមិត្តទាំងអស់គ្នា381ក៏ដូចជា728ប្រិយមិត្តទាំងអស់គ្នាបាទហើយមើលមួយលេខទៀតបាទគឺយើងមាន9 10គុតបាទ9 910គុតគឺប្រិយមិត្តទាំងអស់គ្នាអាចយកទៅលេងបានអញ្ចឹងសម្រាប់តម្រុយបាទថ្ងៃទី21ខែ5ឆ្នាំ2021គឺយើងមានប៉ុណ្្នឹងទេសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នាពេញចិត្តក៏ដូចជាបាទយកលេខនេះយកទៅលេងសម្រាប់បាទថ្ងៃស្អែកទាំងអស់គ្នាហើយសូមឲ្យលេខនេះគឺជាលេខសំណាងតម្រុយបាទថ្ងៃនេះបាទគឺជាបាទតម្រុយបាទលៀបសំណាងសម្រាប់ប្រិយមិត្តទាំងអស់គ្នាសម្រាប់បាទថ្ងៃស្អែកគឺថ្ងៃទី21ខែ5ឆ្នាំ2026ឲ្យបងប្អូនទាំងអស់គ្នាយកលេខនេះទៅយកតម្រុយនេះទៅគឺជាតម្រុយពិសេសក៏ដូចជាតម្រុយល្អឲ្យបងប្អូនទាំងអស់គ្នាបាទត្រូវត្រូវទាំងអស់គ្នាកុំឲ្យបាទខុសអីគឺឲ្យត្រូវត្រូវឲ្យហេងហេងឲ្យមានលៀបមានជ័យមានសំណាងសម្រាប់បាទថ្ងៃស្អែកនេះបាទឲ្យទទួលបានលៀបទទួលបានជ័យហើយសម្រាប់វីដេអូនេះគឺយើងមានតែប៉ុណ្្នឹងទេក៏ដូចជាសូមអរគុណនិងសូមគោរពលាដល់ប្រិយមិត្តទាំងអស់គ្នាសូមជួបគ្នានៅវីដេអូក្រោយៗទៀត។